ជំរាបសួរប្រុសស្រីគ្នាយើងថ្ងៃហ្នឹងខ្ញុំមកបេះផ្លែតគៀបក្តាមដើម្បីយកទៅធ្វើជ្រក់ហើយនឹងបុកហូបផងដែរខែហ្នឹងនៅស្រុកហ្នឹងគឺសម្បូរខ្លាំងមែនតើហើយម្ដងម្ដងផ្លែច្រើនខ្លាំងហ្មងអញ្ចឹងជាដំបូងខ្ញុំធ្វើដំណើរចេញពីផ្ទះទៅសិនអមដោយទេសភាពនៅក្នុងភូមិយ៉ាងស្រស់ស្អាតគួរជាទីគយគន់គុណយូរទើបដឹងថាណាធ្វើដំណើរចេញទៅទាំងកណ្ដាលថ្ងៃហ្មងព្រោះដើរពេលយប់ទេព្រោះពេលយប់ខ្ញុំអត់ត្រឡប់ដើរហ៎បាទដើរតែពេលថ្ងៃធ្វើដំណើរបដាអង្គុយដេកបដាដើរទៅទាំងអស់គ្នាហ្មងអញ្ចឹងដើរផងរត់ផងហោះផងឥឡូវមកដល់ដើមតគៀបក្តាមអីយេអត់តដល់ទេនៅតិចទៀតអញ្ចឹងមើលសិនណាអ្នកទាំងអស់គ្នាកុំតន់អោអស់ម្លងអីកុំភ្លេចជួយចុច follow page comment like share ទាំងអស់គ្នាផងផងស្រីគ្នាយើងដើម្បីតាមដានវីដេអូថ្មីៗពី page ខ្ញុំផងដែរធ្វើដំណើរកាត់ចកាផងកាត់ស្រែផងរៀងយូរដែរហើយឆ្លងទាំងអូទៀតអញ្ចឹងរៀងហត់តិចដែរហ៎បាទនឹកឃើញបាទភេទតិចអីតិចតិចដែរព្រោះដើរក្រោមកម្ដៅថ្ងៃអញ្ចឹងឆ្លងអូហ្នឹងមិនធំអីណាស់ណាអូយ៉ាងទូចល្មមដែរតែលោតទៅលោតមកអញ្ចឹងព្រោះថតម្នាក់ឯងហ៎អត់មានអ្នកកាន់កាមេរ៉ាឲ្យអញ្ចឹងណាយេដើរយ៉ាងយូរដែរបាទក្ដៅផងអីផងហត់ផងហ្នឹងកាបានដល់ហ្នឹងអូឥឡូវនេះដើរមកដល់ដើមតគៀបក្តាមអីតោះមិនបាច់ចាំគិតយូរទេឡើងហ្មងពេលមកដល់ដើមតគៀបក្តាមភ្លាមអារម្មណ៍ផងខ្ញុំគិតដល់រឿងមួយជួយគិតមើលរឿងអីទៅណោះបដាឡើងបេះផ្លែតគៀបក្តាមបដាធ្វើឲ្យអារម្មណ៍ខ្ញុំនេះហោះហើរដើរដល់លើអាកាសមិនមកដើរលើអាកាសអញ្ចឹងមកចុះមកវិញយីចុះអីឡើងតន់ដល់ចុងតគៀបក្តាមផងហ្នឹងពុកម៉ែបងប្អូនអ្នកគ្នាឥឡូវនេះឡើងមកដល់លើចុងតគៀបក្តាមហើយមើលទៅខាងក្រោមឃើញតាដីចកាអីគេអញ្ចឹងណាហើយតគៀបក្តាមផ្លែច្រើនមែនតើពុកម៉ែបងប្អូនអើយផ្លែច្រើនម៉ែច្រើនណាស់ហ្មងណាពេលដែលឡើងដល់ចុងតគៀបក្តាមមើលពីលើចុះក្រោមមកអត់មានឃើញអីឃើញតែផ្លែតគៀបក្តាមហើយនឹងវាស្រែវាស្រូវដ៏ស្រស់ស្អាតមួយហ្នឹងមកចូលដល់រសជាតិផ្លែតគៀបក្តាមវិញជូរអែមល្មមហ្មងផ្លែតគៀបក្តាមជាផ្លែឈើព្រៃមួយមុខដែលផ្លែបានតែម្ដងក្នុងមួយឆ្នាំឯងដើមតគៀបក្តាមជាដើមឈើព្រៃមួយដែលដុះតាមស្រុកឬក៏ដុះតាមជនបទអីផ្សេងៗចឹងទៅរសជាតិផ្លែតគៀបក្តាមជូរជូរជ្រះហើយនឹងជូរល្មមច្រាស់ពេញចិត្តរសជាតិមួយណាប្រាប់ខ្ញុំមកចាំខ្ញុំបេះផ្ញើឲ្យហើយដាក់លេខទូរស័ព្ទបូកទីតាំងផងអង្គុយបេះផ្លែតគៀបក្តាមនៅលើចុងតគៀបក្តាមអារម្មណ៍ភ័យផងអផងបេះបានរៀងច្រើនដែរតែចិត្តរបស់ខ្ញុំចង់បេះថែមទៀតចឹងណាគិតចុះគិតឡើងអង្គុយហូបផ្លែតគៀបក្តាមសិនដើម្បីឲ្យមានកម្លាំងនិយាយតទៀតហ៎ពេលដែលហូបផ្លែតគៀបក្តាមរួចហ្នឹងក៏ងាកមើលមកក្នុងល្អីបានរៀងច្រើនដែរបេះពីលើដើមរហូតដល់ក្រោមដើមហើយចិត្តខ្ញុំចង់បេះតិចទៀតប៉ុន្តែមើលទៅល្អីទៅរៀងពេញដែរក៏សម្រេចចិត្តថាឈប់បេះហ្មងទៅអត់តន់ឈប់បេះទេបេះតិចទៀតសិនខំបេះតម្លាក់ពីលើមកដល់ក្រោមឲ្យឈប់បេះមិនកើតអញ្ចឹងទោះបីពេញល្អីយ៉ាងណាក៏ដោយក៏ត្រូវតែញុកឲ្យណែនដែរអញ្ចឹងញុកឲ្យណែនប៉ុណ្ណាក៏ដោយក៏វានៅតែពេញដែរព្រោះដោយសារតែល្អីរបស់ខ្ញុំយកទៅវាយ៉ាងទូចដែរអញ្ចឹងបេះល្មមល្មមបានហើយទុកថ្ងៃក្រោយបេះទៀតអង្គុយបេះមកហត់ក៏នឹកឃើញស្រែកទឹកទាញទឹកមកផាក់សិនយីបាទផាក់ឲ្យធ្វើមុខខ្ជូតខ្ជូតទៀតអនេះណែឈប់បេះតគៀបផ្ដាមឈប់បានតែបើឲ្យឈប់ប្រើប្រាស់ជាមួយនឹងនាងប្រែ scrub ធម្មជាតិឈប់អត់បានទេព្រោះ scrub ហ្នឹងគឺល្អខ្លាំងមែនតើគ្នាយើងនាងប្រែ scrub ធម្មជាតិធ្វើឡើងដោយកូនខ្មែរ100%ហ្មងខ្មែរជួយខ្មែរខ្មែរស្រឡាញ់ខ្មែរខ្មែរគ្រប់គ្រងផលិតផលខ្មែរទើបធ្វើឲ្យផលិតផលខ្មែរផ្សេងផ្សេងមានទីផ្សារកាន់តែធំទូលាយមកចូលដល់របៀបប្រើប្រាស់វិញលាយ scrub ទាំង3មុខហ្នឹងចូលគ្នាហើយកូរឲ្យម៉ត់តែទាំងអស់គ្នាកូរឲ្យល្មូតចូលគ្នាបន្ទាប់មកចាំយកមក scrub នៅលើស្បែកហើយ scrub នាងប្រែ scrub ធម្មជាតិហ្នឹងគឺសាច់ផន scrub ហ្នឹងគឺម៉ត់បាទស្អិតល្មូតមែនតើណាបាទធ្វើឲ្យយើង scrub នៅលើស្បែកទៅអត់មានអារម្មណ៍ថាឈឺឬក៏ក្រៀតក្រៀតអីនៅលើស្បែកទេមិនត្រឹមតែប៉ុណ្្នឹងទេនាងប្រែ scrub ធម្មជាតិជួយបំបត្តិរាល់បញ្ហាស្នាមនៅលើស្បែកផ្សេងផ្សេងជួយឲ្យស្បែកផងយើងនឹងម៉ត់អលងលាបលេឆាប់ចូលទៀត scrub ទៅលើស្បែករយៈពេលពី15នាទីទៅ20នាទីហើយចាំលាងទឹកចេញអ្នកទាំងអស់គ្នាពេលដែលលាងទឹកចេញធ្វើឲ្យស្បែករបស់យើងទទួលបានអារម្មណ៍ថ្មីមែនតើអញ្ចឹងវីដេអូរបស់ខ្ញុំក៏អត់មានអីច្រើនដែរយើងជួបគ្នានៅវីដេអូក្រោយហើយជាចុងក្រោយចង់ឲ្យពុកម៉ែបងប្អូន like share វីដេអូនេះម្នាក់មួយផងណាOK bye bye.